ស្ដីមែនបងប្អូនបាទគឺថាដើម្បីគឺថាបាទដល់រដូវកាលព្រោះទៀតហើយបាទស្រែលើបាទស្រែលើស្រែលើស្រែលើបាទពូជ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 ស្រែពូជស្រែនេះព្រោះហើយបាទគេខ្លះដោះហើយតែខ្ញុំលពលមានអីទេបងប្អូនស្រែចំការគឺប៉ុណ្ណឹងបាទចេញស្រែចូលចំការចេញចំការចូលស្រែហ្នឹងបាទវិលហ្នឹង ផុតពីស្រែចំការដល់វគ្គត្រីទៀតណា ផុតពីត្រីដល់វគ្គជ្រោទៀតណាប៉ុណ្ណឹងជីវិតអ្នកស្រែគឺអញ្ចឹងបងប្អូនសម្រាប់ខ្ញុំតែសម្រាប់បងប្អូនយ៉ាងម៉េចយ៉ាងម៉ាខ្ញុំអត់ដឹងដែរទេបាទ វិញរះអះអះអះបាទប្រងតែរើភ្លៀងដែរហ្នឹងបាទ។